The Voice Kid Cambodia ឧបត្ថម្ភបដិញ្ញមុខដោយរថយន្ត Mazda ការប្រឡងប្រជែងក្នុងវគ្គ Live Show កំពុងតែដំណើរការនេះជាការបញ្ចេញសមត្ថភាពច្រៀងរបស់ធីមកញ្ញាសូមស្វាគមន៍កុមារីវត្តស្រីណោចកុំទៅដើរឆាត់ជីវិតស្នេហ៍យើងមានសម្លេងហើយចាអញ្ចឹងយើងត្រូវការអ្នកតម្រែតម្រង់បន្ថែមទៀតដើម្បីធ្វើម៉េចឲ្យយើងអាចស្វែងរកនៅគេហៅគោលដៅមួយដ៏ល្អសម្រាប់យើងទៅថ្ងៃក្រោយចាអញ្ចឹងថ្ងៃនេះមីងអបអរសាទរដែលក្មួយទទួលបានការគូបឧត្តមចាអរគុណមីងជួនហើយបកស្រាយនៅបទចម្រៀងដែលពុះពេញដោយក្តីស្រឡាញ់នេះគឺថាបច្ចេកនៅកាយវិការបែបឃ្យូតឃ្យូតដែលមាននៅក្នុងខ្លួនផងក៏ដូចជាវឹកហាត់ផងដូច្នេះស្ទីលរឿងក៏មិនស្ទីលខ្ញុំស្ដាយសេណិចព្រោះដោយសារសមត្ថភាពសម្លេងរបស់គាត់គឺគាត់នៅមានភាពគេហៅរីចម្រើនបន្តទៀតអញ្ចឹងខ្ញុំគិតថាគាត់អាចមានឱកាសបន្តជាមួយខ្ញុំស្រីណិចបានចូលទៅក្នុងធីមកញ្ញាទេវៈឡាយសូមានសួរសេណិចជាបាត់ឯងហ្នឹងស្វាគមន៍វ៉ាន់សេណិចមកកាន់ធីមកញ្ញាឥឡូវយើងទៅមសាសិនឲ្យដឹងថាស្រីណុចកំពុងតែចាប់ដើមទំព័រថ្មីហើយនាងក៏កំពុងតែសប្បាយរីករាយជាមួយនឹងការប្រឡងប្រជែងនៅក្នុងវគ្គ Live Show នេះពេលដែលជាងយឺតយឺតចំល្អតែដល់ពេលណាចូលមួយភ្លេងទៅគេត្រូវចង្វាក់របស់គេយើងព្យាយាមបញ្ញាប់ណាពេលបញ្ញាប់ទៅយើងឆាប់ប្រឡែងណាកុំឆាប់លឿនទៅអូខេអញ្ចឹងគ្រប់យ៉ាងនៅចំណុចហ្នឹងគឺល្អហើយមិនហត់ពេកទេចំពោះការបង្វឹកក្មេងស្រីម្នាក់នេះមើលទៅគាត់ដូចជាមានការខិតខំប្រឹងប្រែងនិងសកម្មមែនទែនជាមួយនឹងការហាត់សមឃើញស្រីណុចខិតខំប្រឹងប្រែងបែបហ្នឹងពួកឲ្យខ្ញុំពេញចិត្តពេញខ្លាំងខ្លាំងមែនទែនខ្ញុំជូនពរឲ្យនាងទទួលបាននូវភាពជោគជ័យបន្តទៅវគ្គពាក់កណ្ដាលដាច់ព្រាត់The Voice Kid Cambodia រដូវកាលទី2វគ្គ Live Show សប្តាហ៍ទី2នៅចាំ
បាទអរគុណដល់ស្នងតាដៃជូនដល់សៃណាច់ព្រួយបងប្អូនចាអូយសៃណាច់ធំល្អចាមិនដែរសៃណាច់ដែរសบายចិត្តពូចង់អង្គុយឯចង់ឈរឥឡូវឈរទៅឈរទៅបាទឈរមកកណោះហ្នឹងហើយឈរចិត្តនេះណារឿងធំពេកបាក់អង្គុយហើយជៀងហើយយ៉ាងមិនដែរពេញចិត្តនឹងការសុខភាពសមត្ថភាពរបស់ខ្លួនឯងអត់ពេញចិត្តពូពេញចិត្តណាចាបាទពេញចិត្តធំចំណុចណាស្រេចបានដល់កម្រិតឬមិននិយាយទៅមកដឹងស្រីបានមិនប្រត់បានអឺស្ដាប់អត់សូវបានអត់ស្ដាប់សូវបានប៉ុន្តែដឹងពីសមត្ថភាពខ្លួនឯងហ្នឹងក៏ណាហ្នឹងហើយតោះឥឡូវយើងស្ដាប់យោបល់បាទពីខូចរបស់យើងវិញម្ដងណាសុំជើញខូចនីសាជំរាបសួរអ្នកមីងចាជំរាបសួរសេណូចសេណូចអឺមីងសង្កេតឃើញថាការអភិវឌ្ឍរបស់ក្មួយនៅសមត្ថភាពរបស់ក្មួយបានល្អប្រសើរច្រើនចាសំឡេងមានការផ្លាស់ប្ដូរពីវគ្គមុនឃើញថាទឹកដមសំឡេងហ្នឹងចេញមកគឺច្បាស់លាស់ជាងមុនប៉ុន្តែគ្រាន់ថាមានចំណុចខ្វះខាតនៅត្រង់ពេលលើចិត្តបញ្ចប់ចិត្តបញ្ចប់នោះក្មួយអាចទៅថារៀងភ្លាវបន្តិចបន្តួចឡើងអត់ដល់តុងឬមួយក៏អាចរៀងធ្លាក់កម្លាំងជាងនឹងជាងពីដំបូងមកពីដំបូងមកគឺអត់សូវអីប៉ុន្មានទេគឺល្អប៉ុន្តែគ្រាន់ថាមីងឆ្លៃទឹកដមសម្លេងរបស់ក្មួយហើយមីងកញ្ញាគាត់បាននិយាយហើយថាសមត្ថភាពរបស់ក្មួយគាត់ចង់ទុកពេលវេលាឲ្យគឺផ្ដល់ឱកាសឲ្យម្ដងទៀតដើម្បីអីដើម្បីបញ្ជាក់អំពីសមត្ថភាពរបស់ក្មួយថាមានពិតប្រាកដហើយនឹងអាចផ្លាស់ប្ដូរបានឥឡូវនឹងគឺគាត់អាចផ្លាស់ប្ដូរក្មួយបានមែនទឹកដមសម្លេងគឺចេញមកគឺប្លែកពីការមុនគាត់ថាចន្លោះខ្វះខាតនៅកន្លែងវគ្គចុងក្រោយហ្នឹងគឺមានអារម្មណ៍ថារៀងធ្លាក់កម្លាំងបន្តិចចាគឺមិញមានតែប៉ុណ្្នឹងឯងតែជារួមគឺល្អច្រើនចាអរគុណសេណិចសូមអរគុណច្រើនដល់ខូចនីសាចាជាបន្តទៀតសូមអញ្ជើញខូចហ្សូណូសូមសួរពូសេណិចអរគុណច្រើនអឺពីមុនសេណិចនៅមួយខ្ញុំបាទសូមសរសើរនៅពេលដែលទៅដល់ជាមួយនឹងខូចកញ្ញាគឺបានធ្វើឲ្យសេណិចប្រែទៅជាមនុស្សមួយថ្មីទៀតអញ្ចឹងសេណិចឡើង level ទាំងការតុបតែងខ្លួនទាំងការប្រើសម្លេងហើយបទចម្រៀងមិញហ្នឹងគឺស័ក្តិសមជាមួយនឹងសេណិចមែនទែនបាទសូមសរសើរព្រមជាមួយនឹងការស្ដាប់នៅកណ្ដងភ្លេងកន្លងអីកន្លែងចូលកន្លែងអីពីពួកបទមានកែផងអីផងល្អសេណិចធ្វើបានល្អអរគុណច្រើនបាទបាទឥឡូវនេះស្ដាប់ច្បាស់ពីខូចដែលយើងដាក់ពង្វឹកផ្ទាល់សេណិចវិញម្ដងពេលនេះសូមជើញខូចកញ្ញាអរគុណចាអរគុណច្រើនសេណិចនៅក្នុងថ្ងៃនេះចំពោះការខិតខំប្រឹងប្រែងបង្ហាញនូវសមត្ថភាពអរគុណដល់ខូចទាំងពីរដែលបានលើកយកនូវចំណុចល្អទឹកដមសម្លេងរបស់សេណិចហើយនឹងចំណុចខ្វះខាតមួយចំនួនសេណិចគឺពិតជាមានទឹកដមសម្លេងល្អពិតមែនហើយសមត្ថភាពច្រៀងរបស់គាត់ក៏មានកម្រិតសម្លេងខ្ពស់ល្អដែរចាដោយឡែកទៅធ្វើឲ្យខ្ញុំអាចគេហៅថាយកគាត់មកកាន់វគ្គ live show អញ្ចឹងឱកាសនៅក្នុងវគ្គ live show មួយនេះគឺមិនមែនអ្នកគ្រប់គ្នាចេះតែមានទេដូច្នេះសេណុចគឺពិតជាបើកទំព័រថ្មីសម្រាប់ជីវិតរបស់ខ្លួនឯងហើយក្មួយក៏បានខិតខំប្រឹងប្រែងវឹកហាត់ជាមួយនឹងមីងយ៉ាងច្រើនជាមួយនឹងបទចម្រៀងមួយបទអាចថាមានការកែចង្វាក់ភ្លេងបន្តិចបន្តួចធ្វើឲ្យក្មួយមានការត្រូវតែត្រង់ត្រាប់ស្ដាប់មែនតើទើបយើងអាចធ្វើទៅបានសេណុចមានទឹកដមសម្លេងល្អសម្លេងខ្ពស់ល្អហើយសម្លេងធំល្អទៀតក៏ប៉ុន្តែនៅលើចង្វាក់តិចតួចទេនៅពេលដែលក្មួយវឹកហាត់ចាស់ហើយនឹងអក្សរវិរុទ្ធបន្តិចចាប៉ុន្តែពេលដែលប្រាប់ទៅគឺសេណុចពិតជាបានខិតខំមែនតើចាគាត់បានកែតម្រូវនៅលើចំណុចទាំងអស់នោះព្រោះខ្ញុំភ័យខ្លាចទៅលើការដែលគាត់ច្រៀងខុសចង្វាក់ក៏ដូចជាចាជាមួយនឹងអក្សរវិរុទ្ធប៉ុន្តែថ្ងៃនេះមីសង្កេតឃើញថាក្មួយអាចធ្វើបានល្អច្រើនមែនតើចាច្រើនអាចថាច្រើនជាងនៅពេលដែលយើងសមជាមួយគ្នាដំបូងណោះចាអញ្ចឹងថ្ងៃនេះមីសប្បាយចិត្តហើយមីក៏សង្ឃឹមថាទស្សនិកជននឹងស្រឡាញ់ហើយពេញចិត្តនៅសមត្ថភាពរបស់ក្មួយដើម្បីឲ្យក្មួយអាចបន្តទៅវគ្គពាក់កណ្ដាលដាច់ព្រាត់ជាបន្តទៀតអរគុណចាអរគុណច្រើនចាខូចកញ្ញាដែលគ្រូបង្វឹកផ្ទាល់របស់បងអូនតែម្ដងណាដឹងអំពីចំណុចខ្វះខាតរបស់កូនណាកូនកែតណាចាបាទអញ្ចឹងទស្សនិកជនរងចាំផ្ញើសារគ្រប់គ្រងចាដែលមានលេខកូដសម្គាល់ស្រីណុចគឺលេខ1អរគុណអញ្ចឹងសូមសម្រាប់ទៅតាមបន្ទប់រងចាំសិនណាក្មួយណាបាទសូមសំណាងអស់ខាងនេះមកគុនដាក់តាមមកគុនចាអូខេផ្ដល់កម្លាំងចិត្តជួយស្រីណុចមួយ
The Voice Kids Cambodia រដូវកាលទី3